យទាំងអស់គ្នានរណាគេធ្លាប់ញ៉ាំតៅហ៊ូនេះមើលតៅហ៊ូបងស្រីគាត់ចេញមកមានលកតយលកអីមានការអនាម័យល្អរបស់គាត់ណាមើលតំណងខ្លាំងណាហើយមើលទៅអ្នកលក់ហ្នឹងដូចចង់លក់ដែរមើលចង់លក់អត់នេះ ចង់ ចង់លក់ច្រើនទេតិច អូសុំអីចង់លក់ច្រើន ចង់លក់ច្រើនអូចង់ឲ្យជួយទិញច្រើនចិត្ត10កែវហី ចាអរគុណ មើលនេះតៅហ៊ូតៅហ៊ូនឹងឆ្ងាញ់ហ្មងអត់មានដាក់យីហោដាក់លេខទូរស័ព្ទឲ្យគេចំណាំអីអត់ទេ មានតាមកខាងនោះឡើយមើល ខាងលើមានណា ចា អូសុំទោសអ្នកលក់អើយណាអូឃើញយីហោគេនេះ អេម យីហោតៅហ៊ូក្តៅទឹកស្ករខ្ទិះដូងលេខទូរស័ព្ទហើយម្ចាស់ឈ្មោះអីម្ចាស់មើលមុខតិច ហាន់ដាវី មើលមុខតិចមក ហាន់ដាវីនេះ នេះដាវីអូស្អាតស្អាតនេះអូតៅហ៊ូតំណងរបស់គាត់ អរគុណចា អូយតំណងខ្លាំងតំណងខ្លាំងហើយឥឡូវតៅហ៊ូហ្នឹងអឺមួយកៅហ្នឹងប្រហែលណា កែ3000 អូយថ្លៃអា អូនអើយគ្រឿងខូចថ្លៃណាឥឡូវ អូយអាងតាខ្លួនឯងធ្វើល្អលក់ថ្លៃចឹង លក់ថ្លៃអនាម័យទេអូន អូថ្ងៃមុនខ្ញុំឃើញមីងនៅមុខនៅមុខកន្លែងខ្ញុំធ្វើការគាត់លក់ពីរកៅតែ6000ហ្នឹង អូនឯងគិតមើលថងស្ករកែវអី ឥឡូវចុះថ្លៃទៅមួយកែវហ្នឹងប្រហែល3000ឥឡូវពីរកែវ6000ដូចគេទៅ បានអូនបាញ់អើយ បានហើយប៉ុណ្ណឹងហ្នឹង ដល់លបានឥឡូវវាថ្លៃ មកមកមកបើអត់ចុះថ្លៃអត់ទេ ចាអរគុណណា ហ្នឹងហើយអរគុណច្រើន ណា ណាស់នេះមួយកែវ3000ឲ្យពីរកែវ6000ហើយទៅអត់អត់ព្រមចុះថ្លៃទេ មកដឹងពីប្រវត្តិបងអ្នកលក់តៅហ៊ូនេះគឺថាគាត់ប្រឹងប្រែងគាត់តស៊ូមែនទែនសម្រាប់ជីវិតគាត់មួយនេះគឺថាពេលថ្ងៃគាត់លក់តៅហ៊ូហើយពេលល្ងាចយប់ឡើងគឺគាត់ទៅធ្វើការនៅរោងចក្រពិតជាកោតសរសើរគាត់មែនទែន។